បានជូនសូមស្វាគមន៍ទៅកាន់បងប្អូនក្មួយក្មួយសិស្សានុសិស្សទាំងអស់បាទឥឡូវតោះបងប្អូនក្មួយក្មួយមកមើលចំណោទរបស់យើងមួយបាទអញ្ចឹងក្មួយក្មួយមើលពូចោតនាការបានធ្វើដំណើរអស់រយៈពេលបាទបាទអញ្ចឹងក្មួយក្មួយមើលសិនមកកន្លែងនេះគឺអស់រយៈពេល8,438,742វិនាទីបាទអូសំទោសបាទវិនាទីត្រូវហើយបាទវិនាទីបាទអញ្ចឹងបានន័យថាគាត់ធ្វើដំណើរហ្នឹងគឺអស់រយៈពេល 8,438,742 វិនាទីបាទអញ្ចឹងគេសួររោគរយៈពេលដែលពូចោតនាការបាទដែលពូចោតនាការបានធ្វើដំណើរគិតជាថ្ងៃគិតជាម៉ោងគិតជានាទីនិងគិតជាវិនាទីបាទអញ្ចឹងសួរថាតើគាត់ធ្វើដំណើរអស់រយៈពេលប៉ុន្មានថ្ងៃប៉ុន្មានម៉ោងប៉ុន្មាននាទីហើយប៉ុន្មានវិនាទីបាទចំពោះការធ្វើដំណើរដោយគិតជាវិនាទីនេះបាទអញ្ចឹងគួយគួយមើលទាំងអស់គ្នាបាទអញ្ចឹងដើម្បីបំបែកឲ្យទៅជាថ្ងៃជាម៉ោងជានាទីជាវិនាទីគឺគួយគួយដំបូងគឺយកបាទចំនួនដែលវិនាទីនេះមកចែកជាមួយនឹង60ពីព្រោះ1ម៉ោងគឺស្មើនឹង60នាទី1នាទីគឺស្មើនឹង60វិនាទីបាទអញ្ចឹងក្មួយយកវិនាទីបំបែកទៅជានាទីមុនគេបាទអញ្ចឹងយកវិនាទីនេះបំបែកទៅជានាទីអញ្ចឹងក្មួយក្មួយយកមកចែកនឹង60បាទកាលណាយើងចែកនឹង60វិនាទីយើងឃើញតម្លៃទាំងអស់នោះគឺជានាទីតោះក្មួយក្មួយយកមកចែកមកបាទនេះក្មួយក្មួយធ្វើប្រមាណវិធីចែកបែបនេះមកបាទអញ្ចឹងយើងចែកទាំង60បាទ60នេះគឺ60វិនាទីបាទអញ្ចឹងក្មួយក្មួយតនេះកន្លែងនេះគឺយើងចែកនឹង60នោះគឺ60វិនាទី60វិនាទីចែកទៅជានាទីបាទអញ្ចឹងយើងយក84ធំជាង60យើងកាត់យក84បាទអញ្ចឹងក្មួយដាក់បាន1 10ដង0 0យកមកសង4គឺនៅសល់4បាទអញ្ចឹងលោកគ្រូកាត់ណា1 6ដង6 6បាទអញ្ចឹងយកមកសង8បាទយើងចំពាក់គេ8យក6ទៅសងគឺនៅចំពាក់គេ2ទៀតបាទអញ្ចឹងនៅសល់2បាទអញ្ចឹង24នេះគឺយើងចែកនឹង60មិនបានទេក្មួយក្មួយទម្លាក់3មកបើទម្លាក់3ក្មួយដាក់4កន្លែងនេះគឺដាក់4មកបាទ4 0ដង0 0យកមកសង3គឺនៅសល់ចំពាក់គេ3ដដែល4មក6ដង24 24យកមកសង24គឺ0បាទអញ្ចឹងក្មួយទម្លាក់8បន្តទៀតបាទអញ្ចឹងកន្លែងនេះក្មួយសង្កេតឃើញថា38ចែកមិនបាននឹង64នឹង60នេះទេដូច្នេះក្មួយត្រូវទម្លាក់7មកទៀតអញ្ចឹងក្មួយត្រូវថែម0នៅត្រង់ចំណុចនេះកាលណាទម្លាក់7បាទជាតួបន្ទាប់បាទអញ្ចឹងយើងត្រូវថែម0ហើយបានយើងត្រូវការធ្វើការចែកតោះមួយមើលបន្តទៀតបាទអញ្ចឹងកន្លែងនេះគឺយើងដាក់បាន6បាទអញ្ចឹងកន្លែងនេះគឺយើងដាក់បាន6កន្លែងនេះដាក់6មកបាទ6គឺយើងគុណទៀតហើយ6 0ដង0បាទ0យកមកសង7គឺនៅសល់ចំពាក់គេ7ទៀតបាទ6 6ដង36 36យកមកសង38គឺនៅសល់2បាទអញ្ចឹងបានន័យថា38ដក36សល់2បាទអញ្ចឹងយើងទម្លាក់4មកទៀតមក4 274បាទ274នោះគឺយើងចែកជាមួយនឹង60បន្តទៀតបាទអញ្ចឹងយើងដាក់បាន4បាទអញ្ចឹងយើងដាក់បាន4មក4 0ដង0 0 2 4 4 0ដង0 0 2 4នៅសល់4បាទបាទអញ្ចឹងកន្លែងនេះគឺក្មួយក្មួយធ្វើការគុណ4ជាមួយនឹង6ទៀតមក4 6ដង24 24យកទៅសង27គឺនៅសល់3
បាទ27គឺនៅសល់3ឬក៏យក27ដល់24ចេញមកគឺនៅសល់3បាទអញ្ចឹងក្មួយទម្លាក់2មកខាងក្រោមទៀតមក2បាទអញ្ចឹង2យើងយកបាន5បាទយើងអាចដាក់បាន5បាទបើយើងដាក់បាន5កន្លែងនេះគឺយើងចែកទៀតទៅគឺ5 0ដង0 0យកមកសង2គឺនៅសល់2 5 6ដង30បាទ5 6ដង30 30ដក34បាទយកមកសង34បាទគឺនៅសល់4បាទអញ្ចឹងនេះគឺជាសំណល់ក្មួយក្មួយនេះគឺជាសំណល់បាទនេះគឺជាសំណល់បាទនេះយើងចែកឃើញហើយចែកឃើញនេះគឺជាចំនួននាទីបាទអញ្ចឹងបើន័យថាយើងរាប់មើលរាយ10,400,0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 00,
បាទសំណល់ខ្មួយខ្មួយត្រូវចាំថាសំណល់គឺជាវិនាទីបាទអញ្ចឹងមានន័យថាយើងចេះអត់អស់ទេវិនាទីកន្លែងនេះគូដាក់វិនានាទីបាទនេះសំណល់42នេះវិនាទីអញ្ចឹងបានន័យថា 140,645 នាទីនិង42វិនាទីបាទនេះបន្តមកទៀតយើងឃើញហើយវិនាទីយើងចែកមកជាម៉ោងអញ្ចឹងបានន័យថាយើងយកចំនួននេះគឺចែកនឹង60ដូចគ្នាដើម្បីរមម៉ោងបាទអញ្ចឹងយកចំនួននេះគឺចែកនឹង60មកដើម្បីរមម៉ោងតោះឥឡូវមួយទៅមើលខាងក្រោមបន្តទៀតបាទនេះគឺយើងចែកនឹង60បែបនេះមកបាទឥឡូវតោះមួយធ្វើការចែកតែម្ដងគឺយើងចែកមកឥឡូវយើងកាត់យក3ខ្ទង់បានយើងចែកនឹង60បានបាទទី1គឺនៅពេលដែលយើងកាត់យក3ខ្ទង់ហើយមួយដាក់3អូសំទោសដាក់2មកដាក់2 20ដង0 0យកមកសង0គឺ0បាទឥឡូវនេះគឺគូដាក់0 6 2ដង12បាទ2 6ដង12 12សង14គឺនៅសល់2បាទអញ្ចឹងមួយឃើញនេះកន្លែងនេះបាទអញ្ចឹងលោកគ្រូទម្លាក់6មកទៀត6លោកគ្រូទម្លាក់មកទៀតបាទអញ្ចឹងកន្លែងនេះគឺយើងទម្លាក់6យើងចែកនឹង60បាទអញ្ចឹងកន្លែងនេះគឺខ្មួយដាក់បាន3កន្លែងនេះគូដាក់បាន3 30ដង0 0យកមកសង6គឺនៅចម្ពាក់គេ6ទៀត3 6ដង18 18សង20បាទ20ដក18ចាញ់គឺនៅសល់2បាទអញ្ចឹងកន្លែងនេះគឺខ្មួយយក26ចែកម្បានទៀតហើយបាទអញ្ចឹងខ្មួយទម្លាក់4មកទៀតមកបាទអញ្ចឹងខ្មួយទម្លាក់4មកទៀតបាទ4បាទអញ្ចឹងនៅពេលដែលខ្មួយទម្លាក់4ខ្មួយដាក់បាន4បាទ4 4 0ដង0 0សង4គឺនៅសល់4 4 6ដង24បាទ24សង26បាទអញ្ចឹងគឺនៅសល់2បាទបើនៅសល់2ខ្មួយទម្លាក់5មកទៀតមកនេះ5ចុងក្រោយគេគឺយើងទម្លាក់មកគឺ245បាទអញ្ចឹង245នេះគឺយើងចែកនឹង60គឺយើងដាក់បាន4ទៀតបាទអញ្ចឹងលោកគ្រូដាក់បាន4ទៀតចាំមើលសំណល់វាសល់ប៉ុន្មានសំណល់ដែលសល់នឹងគឺជានាទីសម្រាប់ផលចែកដែលយើងចែកបាននេះគឺជាម៉ោងបាទអញ្ចឹងមួយមើលបន្តទៀតមក40ដង0 025គឺនៅសល់5 4 6ដង24 24សង24គឺ0ចឹងបានន័យថាកន្លែងនេះនេះអាកន្លែងដែលសល់នេះគឺសល់5នាទីទេមួយ5នាទីអញ្ចឹងគ្រូដាក់មីនុតបាទចំណែកយើងចែកនេះគឺបំបែកមកជាម៉ោងគឺយើងបានម៉ោងបាទយើងដាក់អសគ្រូដាក់សហាបាទសអេចបាទ 2344 អេចឬក៏44ម៉ោងបាទអញ្ចឹងគឺបានន័យថារយៈពេលវិនាទីយើងបានគិតហើយអានឹងគឺយើងមកជាបាទម៉ោងម្ដងបាទអញ្ចឹងកន្លែងនេះគឺយើងអាចសរសេរបានបែបនេះក៏បានដែរគឺមានន័យថា2344ម៉ោង
និង05បាទ05មីនុតបាទ05នាទីបាទអញ្ចឹងយើងអាចទៅសេបែបនេះបានបន្ទាប់មកទៀតបាទយើងបំបែកចំនួន2ម៉ោងទៅថ្ងៃបាទចំនួនម៉ោងទៅថ្ងៃពីព្រោះអាហ្នឹងគឺ23 40ម៉ោងចុចឬក៏05នាទីឥឡូវយើងយកចំនួនម៉ោងនេះយើងទៅចែករកថ្ងៃអញ្ចឹងលោកគ្រូចង់សួរថាតើក្នុងមួយថ្ងៃមានប៉ុន្មានម៉ោងបាទមួយថ្ងៃមាន24ម៉ោងមិនអញ្ចឹងបាទអញ្ចឹងយើងយកចំនួននេះគឺចែកនឹង24ម៉ោងមកអញ្ចឹងយើងឃើញចំនួនថ្ងៃបាទអញ្ចឹងយើងចែកនឹង60អូសំទោសចែកនឹង24កន្លែងនេះគឺយើងចែកនឹង24បាទ24ម៉ោងក្នុងមួយថ្ងៃអញ្ចឹងបានន័យថាយើងបំបែកចំនួនម៉ោងនោះឲ្យមកជាថ្ងៃអញ្ចឹងបើបំបែកចំនួនម៉ោងនេះឲ្យមកជាថ្ងៃគួយចែកនឹង24ថ្ងៃមិនមែនចែកនឹង60នាទីទេណាហើយក៏មិនមែនចែកនឹង12នឹង30ថ្ងៃដែរអញ្ចឹងបានន័យថាយើងចែកនឹង24ម៉ោងបាទអញ្ចឹងយកម៉ោងចែកនឹង24ម៉ោងចេញថ្ងៃបាទអញ្ចឹងគួយមួយមើលបន្តទៀតមកកន្លែងនេះគឺលោកគ្រូចែកនឹង24បាទអញ្ចឹងលោកគ្រូកាត់យកហើយលោកគ្រូដាក់ទី1គឺលោកគ្រូកាត់យក2ខ្ទង់ដោយសារតែ23យើងមិនអាចចែកនឹង24បានទេអញ្ចឹងយើងត្រូវកាត់យក3ខ្ទង់បើ3ខ្ទង់កន្លែងនេះគឺលោកគ្រូដាក់9បាទអញ្ចឹងគ្រូដាក់9 1បាទ9 4ដង36បាទអញ្ចឹងយើងយកមកដកមក9 4ដង36 36យកមកស៊ីសងបាទយកមកសង44បាទយើងចែកគេ40សិន40 + 4 44បាទអញ្ចឹង44 36បាទ9 4ដង36 36យកមកសង44គឺនៅសល់បាទអញ្ចឹងគឺនៅសល់8អញ្ចឹងគួយដាក់8នៅកន្លែងនេះសិនមកបាទនៅសល់8គឺយើងត្រាទុកហ្មងគឺយើងត្រាទុក2អូសំទោសត្រាទុក4បាទអញ្ចឹងយើងត្រាទុក4សិនមកឧទាហរណ៍ថាគ្រូត្រាទុក4កន្លែងនេះចុះបាទត្រាទុក4អញ្ចឹងយើងចាំស្រាំសូត្រមេ9ទៅ2ទៀត9 2ដង18 18នឹង2គឺនឹង4គឺ22បាទ18យកទៅបូកនឹងត្រាទុក4ហ្នឹងគឺ22 22យកមកសល់23គឺនៅសល់1បាទនេះគួយគួយតនេះកន្លែងនេះបាទអញ្ចឹងគួយទម្លាក់4នេះមកទៀតមកនេះ4នេះគឺទម្លាក់មកទៀតនេះ4នេះបាទអញ្ចឹងគួយទម្លាក់4មកហើយតើយើងដាក់ប៉ុន្មានបាទដើម្បីឲ្យវាសមស្របហើយត្រឹមត្រូវបាទសួរថាតើយើងដាក់ប៉ុន្មានបាទអញ្ចឹងត្រង់ចំណុចនេះគឺលោកគ្រូដាក់7បាទដាក់7មួយទៀតបាទ7អញ្ចឹងយើងសូត្រមេ7ទៅ4នៅ7 4ដង28បាទ28សង34បាទ28សង34គឺនៅសល់6បាទអញ្ចឹងកន្លែងនេះគឺសល់6បាទបាទអញ្ចឹងយើងធ្វើការគុណបន្តទៀតមកបាទអញ្ចឹងមិញគឺយើងទៅបាន28សង34យើងត្រាទុក3បាទអញ្ចឹងយើងសូត្រទៀតហើយ7 2ដង14បាទ7 2ដង14 14ជាបូកជាមួយនឹង3បាទគឺ17បាទ14បូកជាមួយនឹង3 17 17សង18គឺនៅសល់បាទគឺនៅសល់1បាទកន្លែងនេះគឺសល់1បាទអញ្ចឹងគួយគួយនេះគឺជាសំណល់មួយទៀតហើយបាទយើងយកចំនួនម៉ោងចែកនឹង24ម៉ោងគឺចេញប៉ុណ្ណេះគឺ97ថ្ងៃបាទតាងដល់សជេបាទ97ថ្ងៃចុះដល់នៅសល់16នេះជាសំណល់បាទ16នេះគឺជាសំណល់សំណល់នេះគឺម៉ោងបាទអញ្ចឹងបានន័យថា97ថ្ងៃ16ម៉ោងបាទអញ្ចឹងកន្លែងនេះគឺលោកគ្រូសរសេរបាន97ថ្ងៃបាទ97ជេនេះបាទ16ម៉ោងបាទអញ្ចឹងយកគួយៗយកមកសរសេរពីការធ្វើដំណើររបស់លោកចតនាការបន្តិចមកបាទអញ្ចឹងតើលោកពូចតនាការគាត់ធ្វើដំណើរបានរយៈពេលប្រហែលថ្ងៃប្រហែលម៉ោងប្រហែលនាទីហើយប្រហែលវិនាទីបាទអញ្ចឹងគួយៗមកមើលកន្លែងនេះចឹងលូដាក់ដូចនេះសិនដូចនេះបាទអញ្ចឹងកន្លែងនេះគូដាក់ដូចនេះ
បាទដូចនេះពូចតនាការបានធ្វើដំណើរអស់រយៈពេលបាទធ្វើដំណើរអស់រយៈពេលគូតធ្វើដំណើរអស់រយៈពេលបាទធ្វើដំណើរអស់រយៈពេល97ថ្ងៃបាទ97ថ្ងៃជេនេះគឺតាំងដោយថ្ងៃ16ម៉ោងបាទ16ម៉ោងហើយគឺ5នាទីបាទអញ្ចឹងលោកគ្រូដាក់សូន្យទេលោកគ្រូដាក់5មីនុតចុះ5នាទីនិង42វិនាទី42វិនាទីបាទអញ្ចឹងលោកគ្រូដាក់ដោយអសអេសទូចបាទអញ្ចឹងក្មួយក្មួយធ្វើការគូហុំនេះហើយគឺជាចម្លើយរបស់យើងបាទនេះគឺជាចម្លើយរបស់យើងបាទនេះគឺប៉ុណ្្នឹងទេបាទចម្លើយដែលលោកគ្រូធ្វើការបង្ហាញក៏ដូចជាលំហាត់ដែលលោកគ្រូធ្វើការបង្ហាញទៅកាន់បងប្អូនក្មួយក្មួយសិស្សានុសិស្សនៅពេលនេះគឺលោកគ្រូសូមបញ្ចប់ប៉ុណ្នេះបាទអញ្ចឹងបើសិនជាក្មួយក្មួយបងប្អូនសិស្សានុសិស្សមិនយល់ទេបាទសូមក្មួយក្មួយខមមិនប្រាប់លោកគ្រូឬក៏សួរលោកគ្រូនៅខាងក្រោមវីដេអូនេះផងបាទជាចុងក្រោយនេះគឺលោកគ្រូសូមអរគុណសូមជម្រាបលា